្វីទៅដែលធ្វើឲ្យអ្នកក្រអ្នកត្រូវដឹងពីចំណុចដែលធ្វើឲ្យអ្នកក្រទើបអ្នកអាចខ្លាចទៅជាអ្នកមានបានទីមួយអ្នកដែលឆាប់មានចិត្តស្កប់ស្កល់មានលុយតែបន្តិចបន្តួចយល់ថាគ្រប់ចិត្តសម្រាប់គេហើយមិនបាច់ខិតខំរកទៀតមនុស្សបែបនេះមិនងាយមានឡើយដោយគេរកគ្រប់តែបំពេញតម្រូវការប្រចាំថ្ងៃតែប៉ុណ្ណោះក្រៅពីនេះគេនឹងមិនខ្វល់ឡើយទីពីរអ្នកដែលយល់ថាខ្លួនឯងអស្ចារ្យមិនព្រមសហការជាមួយនឹងអ្នកដទៃបុគ្គលដែលមានអំណត់ជ្រុលបែបនេះនឹងនាំគ្រោះថ្នាក់ដល់ខ្លួននៅថ្ងៃណាមួយជាមិនខានហើយពិបាកនឹងមានលុយនឹងគេណាស់ព្រោះគេទុកខ្លួនឯងជាធំទី3អ្នកដែលកំសាកមិនហ៊ានលុកអ្វីដែលថ្មីអ្នកដែលមិនហ៊ានសាកល្បងអ្វីដែលថ្មីនឹងមិនងាយឯខ្លាចទៅជាបុគ្គលជោគជ័យឡើយដូច្នេះអ្នកគួរតែបើកឱកាសទទួលបទពិសោធន៍ទើបអ្នកអាចរីកចម្រើនបានទី4អ្នកដែលមានចរិតខ្ជិលគឺក្រអស់មួយជីវិតចំណុចមួយនេះគ្មាននរណាអាចជួយគេបានក្រៅពីខ្លួនឯងនោះទេទី5អ្នកដែលមានចិត្តអាត្មានិយមមិនចង់បញ្ចេញកម្លាំងទេប៉ុន្តែចង់តែគេយកផលប្រយោជន៍ពីអ្នកដទៃមនុស្សប្រភេទនេះនឹងក្រអស់មួយជីវិតព្រោះគេចាំយកតែកម្លាំងញើសឈាមរបស់អ្នកដទៃដែលមិនខិតខំប្រឹងដោយខ្លួនឯង